ងតែខ្ញុំត្រូវគាត់ឲ្យខ្ញុំសងខ្ញុំតែបាញ់ជីងខ្ញុំមកធានទៅគាត់ចង់អើថាកាមេរ៉ាឡើងគាត់ថាគាត់មានកាមេរ៉ាអញ្ចឹងខ្ញុំមិនហ៊ានឆៃខ្ញុំអត់ដឹងដូចនេះហើយតោះណាណាខ្ញុំចង់ដឹងថាកាមេរ៉ាហើយខ្ញុំជីចង់កាត់ឆៃគាត់មានទីសំណងមកបងអត់ទេគាត់ចង់ថាគាត់មានឆៃកាមេរ៉ាតែណាកោកណាត់ទៅបាទប៉ុណ្្នឹងទេបាទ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 អញ្ចឹងមានន័យថាខាងបងចង់បានការសំណងគាត់ដែរបាទខាងគាត់ចង់ឲ្យបងចាំកាមេរ៉ាសិនណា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 បាទគាត់អត់តន់ចង់បានសំណងខាងបងទេណាដូចជាបាទបាទស្ទប់នេះគាត់មានកាមេរ៉ាជាងបាទគាត់យកបាទខ្ញុំគាត់អាយសងបាទខ្ញុំសងទេបាទគេខុសគេសងយើងបាទបាទបាទបងគេក៏ប្រហែលបាទជួយដល់គេគាត់ហើយជំនាញមកបាទបាទបាទអូទស្សនីយអឺបងជិះម្ចាស់រថយន្តម៉ាក់អីដែរអឺសាំយុងហ្នឹងណាមានមីគ្នាប្រហែលអ្នកដែរអូខ្ញុំអូមកជិះមិញដូចគ្នា2នាក់2នាក់ណាបើ2នាក់មក2មីករេយើងមកអូ2 2 2 2ណា2នោះមកណាបាទបាទអឺហើយជិះចុះព្រោះមកពីខាងណាគាត់មកពីណោអូហើយ stop អត់គាត់គាត់បាញ់តលគាត់អញ្ចឹងហ៎បាទហើយ stop អត្តភាពខាងណាដែរបងបាទជា Q Q ហ៎បងមកដល់ពីឃ្លីវខាងបងអបងឡើងមកពីឡើងមកពីផ្លូវនោះវិញណាផ្លូវ63មកមកពីមីករេជាងណាអបាទបាទបើនេះច្រាស់យើងបាញ់មកប្រោះបានបាទបាទអត់បានទេអហើយចុះបងយ៉ាងម៉េចសម្រាប់ការខូចខាតអីយ៉ាងម៉េចដែរបងបងខាតគាត់ចង់សុំសំណងពីបងឬមួយគាត់មានសំណងគាត់ចង់ឲ្យខ្ញុំខាច់កាមេរ៉ាឡានគាត់អបាទអញ្ចឹងហើយចុះបងវិញសម្រាប់គ្រួថ្នាក់ហ្នឹងការខូចខាតយ៉ាងម៉េចដែរសម្រាប់បងខាតគាត់ថាបើខ្ញុំខុសខ្ញុំសងគាត់បើថាខ្ញុំអត់ខុសទេគាត់បើខ្ញុំគាត់ខុសខ្ញុំសងគាត់គាត់សងអូបាទបាទបាទបងបាទហ្នឹងអាចនិយាយគ្នាបានណាអរគុណប្រិមិត្តទូទាំងជនគាត់ចង់ឲ្យខ្ញុំឆែកកាមេរ៉ាកាមេរ៉ាគាត់នៅឡានគាត់ដាក់គុំកាមេរ៉ាអញ្ចឹងមិនឲ្យគាត់ឆែកទៅឆែកបានទេបាទបាទបាទអូបាទហើយអគុណប្រិមត្តជនគឺជាកណៈគូថ្នាក់ចរាចរណ៍រៀងរយន្តម៉ាក approves ដែលមានអាផ្លាក់លេខភ្នំពេញបាទ BC 67និង58បាទភ្នំពេញ BC 67និង58បានប៉ះជាមួយនឹងរយន្តសាំយ៉ុងបាទមួយគ្រឿងបាទបើកបោដោយបរោះមានគ្នា2នាក់បាទដែលមានអាផ្លាក់លេខភ្នំពេញ 2X បាទ29និង53ភ្នំពេញ 2X 59 23នៅតាមបណ្ដោយផ្លូវ63កែងជាមួយនឹងផ្លូវបាទសម្ដេចបាទបាទ214បាទដែលគ្រូថ្នាក់នេះគឺមិនបង្កឲ្យមានអ្នករងរបួសនោះទេបាទប៉ុន្តែភីគីទាំងសងខាងនេះគឺមិនទាន់មានការសម្របសម្រួលនឹងចរចាគ្នាយ៉ាងណានោះទេបាទអានោះសង្កាត់អីគេព្រោះនេះសង្កាត់អីនេះវាជាបឹងរាំងបាទកុំដូចជាបាទស្ថិតនៅខណ្ឌដូនពេញបាទឋិតនៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញឥឡូវនេះគឺសវត្ថិកិច្ចបាទទុកពេលឲ្យភិក្ខុទាំងពីរហ្នឹងគឺធ្វើការចរចាគ្នាបន្តិចសិនហើយអ្នកបានឃើញគឺរយន្តមកអប្រុសនេះគឺរងការខូចខាតផ្នែកខាងមុខបាទធួនធ្ងរដែរហើយសម្រាប់រយន្តមកសំយ៉ុងនេះគឺរងការខូចខាតកពិតទ្វារផ្នែកខាងស្ដាំនិងវាចខូចកាងដែរបាទប៉ុន្តែយ៉ាងណាសម្រាប់ភិក្ខុទាំងសងខាងក៏ប្រកបធ្វើការចរចានិងសម្រោះសម្រួលគ្នាបាទបាទសួស្តីមនុស្សឯកាឯកាមួយឯកាបាទឥឡូវនេះគឺភីគីទាំងពីរកំពុងធ្វើការសម្រាប់សម្រួលគ្នាហើយចរចាគ្នាដើម្បីរកដំណោះស្រាយពីព្រោះសមាជិកទុកពីលឲ្យភីគីទាំងពីរនេះគឺធ្វើការចរចាគ្នាសិនប៉ុន្តែបើសិនណាជាភីគីទាំងពីរมันមានដំណោះស្រាយក្នុងការចរចាទេគឺមានតែអ្នកតំណងទៅការជំនាញនៃស្នងការនគរបាល
ចរាចរណ៍ក្រុងភ្នំពេញដើម្បីយកទៅដោះស្រាយគ្នាតាមនីតិវិធីពីព្រោះនេះគឺជាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដែលมันបង្កឲ្យមានអ្នករបួសទេប៉ុន្តែដោយសារតែខូចខាតនៃសម្ភារៈនេះគឺភាគីទាំងសងខាងនេះគឺជាយាមបាទយកជជែកយកត្រូវនឹងខ្លួនបាទអញ្ចឹងគឺយើងរងចាំពេលវេលាបាទយើងរងចាំតិចសិនឲ្យសមាជិកគាត់ធ្វើការចរចានឹងសម្រាប់សរុបគ្នាសិនប៉ុន្តែបើសិនជាសម្រាប់សរុបមិនត្រូវគឺនឹងថាយ៉ាងម៉េចដែរបាទហើយការនេះគឺនៅតាមបន្តនៅ stop ទៅសក់ផ្អែមនឹងផ្ទាល់តែម្ដងបាទ stop ទៅសក់ផ្អែមផ្លូវ63កែងជាមួយនឹង214បាទដែលរវាងរជនសាំយ៉ុងជាមួយនឹងរជនម៉ាក់ប្រុសអរគុណទូទាំងស្នេហ៍ជនដែលកំពុងទទួលសារផងហើយរាល់ការផ្សាយបន្តផ្ទាល់របស់ Pop Shoot TV វត្តមានមកខ្ញុំវណ្ណៈក្រុមការងារដែលកំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់នៅចំណុចកន្លែងការហាត់នេះសូមអរគុណហើយរាល់ព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការអាប់ដេតបន្តទៅលើគេហទំព័រ Pop Shoot Media របស់យើងបន្តទៀតបាទសម្រាប់ហេតុការណ៍នៅគូឆ្នាំចរាចរណ៍ខាងលើនេះផងដែរអរគុណសូមជម្រាបលាប្រិមត្ត